Are you looking for a native Cambodian male talent to record your Khmer voiceover script? My name is Piseth. I can help you to record any script in Khmer for your commercial, narration, ebook, announcement, IPO, or any other projects you are working on right now. You can reach me at www.fiverr.com/Pisets or email me at khmervoiceover@gmail.com. You can listen to my sample here. ប្រទេសកម្ពុជាគឺជាប្រទេសដែលមានធនធានយ៉ាងសម្បូរបែបសម្រាប់វិស័យកសិកម្ម។យើងមានដីដែលមានជីជាតិអាកាសធាតុល្អនិងប្រភពទឹកដ៏ច្រើនសន្ធឹកសន្ធាប់។ប្រជាជនកម្ពុជាប្រមាណជាង 80% រស់នៅតាមទីជនបទ។ក្នុងនោះ 75% ប្រកបរបរក្នុងវិស័យកសិកម្ម។ប្រជាជនកម្ពុជាភាគច្រើនពឹងផ្អែកលើវិស័យនេះជារបរចម្បងដើម្បីជួយបង្កើនចំណូលរបស់ពួកគាត់។កសិករយើងប្រឹងប្រែងដាំដំណាំលើដីរបស់ពួកគាត់ទៅតាមលទ្ធភាពដែលអាចធ្វើបានពួកគាត់ត្រូវផ្គត់ផ្គង់ដល់មនុស្សច្រើនជាងមុនរាប់បញ្ចូលទាំងក្រុមគ្រួសារទីផ្សារក្នុងស្រុកនិងក្រៅស្រុកថែមទៀតផងប្រទេសកម្ពុជាមានទំលាប់ប្រើប្រាស់ជីធម្មជាតិសម្រាប់ការធ្វើកសិកម្មដោយសារតែសកលភាវូបនីយកម្មការនាំចូលជីគីមីបានក្លាយជារឿងធម្មតាទៅហើយ Then this one និយមន័យជីវវិទ្យាបានរៀបរាប់ប្រាប់យើងឲ្យដឹងថារាល់សារធាតុកាបូនអ៊ីដ្រូទាំងអស់សុទ្ធតែរឹងមាំដែលមួយចំនួនមានអាយុកាលតាំងពី 4.5 លានឆ្នាំមុនមកម្លេះជាមួយនឹងការកើនឡើងកម្ដៅឥតឈប់ឈរបូករួមទាំងវត្ថុរាវនិងឧស្ម័នដែលបានកើតឡើងជាមិនផុតហើយដោយសារតែមានភាពខាប់ជាងថ្មវាបង្កើតឲ្យមានភាពរឹងមាំកាន់តែខ្លាំងឡើង Then this one សូមឲ្យជីវិតទាំងឡាយបានអស់សប្បាយសូមឲ្យមានអំណរនិងការរស់នៅប្រកបដោយសន្តិភាពរាល់ជីវិតទាំងអស់ដែលរស់នៅមិនថាខ្លាំងឬខ្សោយនៅលើទីខ្ពស់ចំណុចមធ្យមឬនៅកន្លែងទាបបំផុតនោះទេអ្វីដែលតូចអ្វីដែលអស្ចារ្យមើលឃើញឬមើលមិនឃើញនៅចិត្តឬនៅឆ្ងាយបានកើតមកហើយឬរៀបនឹងកើតចេញមកសូមឲ្យជីវិតទាំងឡាយទទួលបាននៅភាពរីករាយសូមកុំឲ្យមាននរណាបោកបញ្ឆោតដល់នរណាម្នាក់ឲ្យសោះឬជំនួសឲ្យជីវិតដែលស្ថិតនៅក្នុងស្ថានភាពបែបណាក៏ដោយសូមកុំឲ្យអ្នកកើតមានកំហឹងឬសំអប់ឬបន់ឲ្យកើតមានរឿងអាក្រក់ដល់នរណាម្នាក់នោះឡើយសូមបីតែម្ដាយក៏សុខចិត្តលះបង់ជីវិតខ្លួនឯងមើលថែរក្សានឹងការពារកូនកូនរបស់នាងដែរដូច្នេះជាមួយនឹងគំនិតដែលគ្មានព្រំដែនគួរតែមាននៅការអបអរសាទរដល់ជីវិតរស់នៅគ្រប់ប្រភេទសូមផ្សាយសេចក្តីស្រឡាញ់ទៅកាន់ពិភពលោកទាំងមូលទាំងនៅខាងលើខាងក្រោមនិងនៅជុំវិញអ្នកអ្វីអ្វីគ្មានដែនកំណត់នោះទេដូច្នេះសូមឲ្យម្នាក់ៗក្លាយទៅជាអ្នកសាព្រោះអំពើល្អទៅកាន់ពិភពលោកទាំងមូលផងចុះ You can find me at www.fiverr.com/pisets Send me a message for your custom quotation. Come on.